ច្បាស់សម្លេងពិតរូបពិតកាយវិការពិតពីក្រុមការងារ Go ខ្មែរផងដែរបងប្អូនបាទសួស្តីប្រិយមិត្តទស្សនិកជនជាទីមេត្រីបងប្អូនដែលចង់វិនិយោគនៃវិស័យកីឡាបាល់ទាត់កុំភ្លេចបាទទស្សនានៅវីដេអូនៅរាត្រីនេះឬក៏តម្រុយគូបាល់ដែល admin ប្រភាកទៅច្បាស់ច្បាស់បាទពិតច្បាស់លាស់ទំនុកចិត្តខ្ពស់ពី Go ខ្មែរបាទយប់នេះបាទស្ដេចពស់ Inter Milan ត្រូវប៉ះគ្នាជាមួយនឹងក្រុមចចករ៉ូម៉ាផងដែរចាំមើលតើការប្រកួតនៅរាត្រីនេះទៅជាយ៉ាងណាបងប្អូនបាទហើយ Inter បើកទ្វារស្វាគមន៍ភ្ញៀវចចកនៅយប់នេះចាំមើលតើក្រុមចចករ៉ូម៉ាឬក៏ Inter ស្ដេចពស់បានប្រហែលគ្រាប់កុំភ្លេចចូលទៅអឺ comment លេងជាមួយ admin ទាំងគ្នាហើយគូទី2គូទី2បាទអឺម៉ាណាកូត្រូវប៉ះគ្នាជាមួយនឹងក្រុមម៉ាសៃផងដែរបងប្អូនបាទក្នុងការប្រកួតនេះចាំមើលតើក្រុមទាំងពីរនេះទៅជាយ៉ាងណាហើយគូទី3បាទគូទី3 Fulham United ត្រូវប៉ះគ្នាជាមួយនឹង Leeds United ផងដែរអូសិតតែគូខ្លាំងខ្លាំងណាបងប្អូនបាទចាំមើលតើការប្រកួតនៅតម្រុយគូបាននេះ admin ឲ្យទៅខាងណាខ្លះអោះចូលទៅស្ដាប់ជាមួយ admin ទាំងអស់គ្នាបងប្អូនបាទហើយយប់នេះគូអឺ Inter ជាម្ចាស់ផ្ទះ admin សង្ឃឹមទៅលើ Inter ហើយ100%បងប្អូនបាទ Inter ឬក៏លេង over ក៏បានដែរបាទហើយគូទី2បាទគូទី2អឺម៉ាណាកូត្រូវប៉ះគ្នាជាមួយនឹងម៉ាសៃយប់នេះ admin ឲ្យបងប្អូនលេងទៅខាងម៉ាសៃដឹងតែមានភាគរយឈ្នះច្រើនបាទហើយគូទី2 Fulham United បាទបើសិតតែគូខ្លាំងខ្លាំងហើយបងប្អូនបាទយប់នេះមានគូអ៊ីតាលី Serie A ផងបាទអឺ French League 1ផងបាទហើយអឺ English FIFA Club ផងដែរបងប្អូនបាទចាំមើលតើការវិភាគរបស់ admin ទៅជាយ៉ាងណាកុំភ្លេចបាទទស្សនានៅរាត្រីនេះទាំងអស់គ្នាអរគុណច្រើន។